បាទជម្រាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃហ្នឹងយើងវិលត្រឡប់វីដេអូថ្មីហើយថ្ងៃហ្នឹងមកទៅគ្នាបាទថ្ងៃហ្នឹងយើងទៅលេងទំនប់លបាំង2អ្នកទាំងគ្នាហើយទំនប់លបាំង1ក៏យើងបានបង្ហាញកាលពីសប្តាហ៍មុនរួចរាល់ហើយអញ្ចឹងណាអ្នកទាំងគ្នាហ្នឹងហើយថ្ងៃហ្នឹងយើងទៅទំនប់លបាំង2ដែលទំនប់លបាំង2ខ្ញុំមកដាក់ទៅគ្នាខ្ញុំចង់ទៅមើលថានៅហ្នឹងវាស្អាតប៉ុណ្ណាយមានទិដ្ឋភាពស្អាតប៉ុណ្ណាអញ្ចឹងខ្ញុំក៏ធ្វើវីដេអូទៅថតឲ្យនៅម្ដងទៀតទៅអញ្ចឹងណាអ្នកទាំងគ្នាហ្នឹងហើយហើយតោះអញ្ចឹងកុំខាតពេលវេលាយូរតោះយើងទៅមើលចង់ដឹងថានៅទំនប់លបាំង2នេះវាស្រស់ស្អាតប៉ុណ្ណាអញ្ចឹងទៅជាមួយតាបុនទាំងអស់គ្នាតសូមបញ្ជាក់បន្តិចបាទអញ្ចឹងខ្ញុំធ្វើវីដេអូនេះធ្វើវីដេអូសម្រាប់អ្នកដែលមិនទាន់ស្គាល់លបាំង2អញ្ចឹងណាហើយអ្នកដែលស្គាល់ហើយមិនបាច់មើលក៏បានដែរអ្នកទាំងគ្នាអញ្ចឹងណាបើយើងចង់មកលបាំង2ផ្លូវដែលយើងធ្វើទៅមាន2ផ្លូវទី1យើងជិះតាមផ្លូវជាតិផ្លូវធំទៅលំផាត់ហ្នឹងទៅហើយផ្លូវទី2យើងជិះតាមផ្លូវទៅទឹកធ្លាក់កាទៀងទៅជិះតាមណាក៏បានដែរជិះតាមដែលយើងចង់ចូលចិត្តជិះអញ្ចឹងណាតាគ្នាបាទតែសម្រាប់ខ្ញុំវិញខ្ញុំជិះតាមផ្លូវជាតិធំទៅអញ្ចឹងណាហើយបើយើងសង្កេតទៅលើផ្លូវវិញទៅកន្លែងហ្នឹងទៅលបាំងពីរហ្នឹងនិយាយថាផ្លូវគឺស្អាតខ្លាំងមែនតើមកគេថាផ្លូវទៅរលុយអញ្ចឹងណាតាគ្នាហើយជាងផ្លូវយើងក៏ដល់សាលាបឋមសិក្សាលបាំងពីរតែម្ដងអ្នកតាគ្នាបាទអញ្ចឹងជិះកាត់ភូមិគេទៅ បាទយើងជិះម៉ូតូមួយផ្លែតយើងក៏ដល់សាលាឃុំលបាំង2តែម្ដងអ្នកតាគ្នាបាទបាទបន្ទាប់ពីយើងជិះកាត់ភូមិលបាំង2បន្តិចយើងក៏ដល់ស្ពានអញ្ចឹងណាហើយខ្ញុំក៏ចុះសួរថាអូទំនប់លបាំង2នៅណានៅណីអញ្ចឹងសួរអាកូននឹងកំពុងលេងទឹកអញ្ចឹងណាអ្នកតាគ្នាទីនេះមែន ទំនប់គំរូនៅនឹង ហ្នឹងហ៎ស្អាតអត់ស្អាតអត់ ហ៎ ស្អាតអត់ អត់ដឹងផងចា ដល់ទៅហ៎ដល់ទៅមែន ដែរដែរប៉ុន្តែខ្ញុំឃើញអត់ដែរ ទៅនេះមែន អត់ផង ទៅថងមែន បាទ អត់មានឥឡូវទៅសួរអាអូនអាកូនលេងទឹកមានអាកាមេរ៉ាហ្នឹងវេលវល់តាណាខ្ញាល់ម្នាក់ឯងទៅឯងភ្លេចមើលឯងយើនិយាយថាសែនមែនតើបាទអាកូនយ៉ាងលោតមកលោតមកលោតមកអូអាកូនយ៉ាងកូនច្រើនលោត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 អរគុណច្រើនអូន បាទបន្ទាប់ពីយើងសួរអាក្អូនកំពុងលេងទឹកហើយយើងក៏ធ្វើដំណើរទៅទំនប់លបាំង2អញ្ចឹងណាអាក្អូនប្រាប់ថាទំនប់ហ្នឹងគឺទំនប់ឈ្មោះគំរូណាទំនប់គំរូអញ្ចឹងណាតែខ្ញុំវិញខ្ញុំហៅទំនប់លបាំង2ចុះដោយសារតែស្ថិតនៅក្នុងភូមិលបាំង2អញ្ចឹងណាស្រួលស្រួលស្រួលសួរស្រួលនិយាយស្រួលអញ្ចឹងណាអ្នកគ្នាហ្នឹងហើយបើសង្កេតឃើញថាមានបងបងបងប្អូនស្ទូចត្រីនឹងច្រើនដែរអ្នកគ្នាបាទហើយអ្នកដែលចង់មកអាចកាន់ស្ទូចទៅស្ទូចត្រីហ្នឹងគឺត្រូវច្រើនខ្លាំងមែនអ្នកគ្នាបាទហើយបើយើងសង្កេតទៅលើទេសភាពវិញគឺអែមខ្លាំងមែនតើ ល្ងាចល្ងាចឃើញស្អាតខ្លាំងមែនតើវាអើយបាទស្អាតខ្លាំងមែនតើអញមកបានណាគ្នាអែម OK អ្នកនរគ្នាឥឡូវនេះខ្ញុំដល់ទំនប់លបាំង2ហើយអ្នកនរគ្នាបាទនិយាយថាទំនប់លបាំង2ហើយទំនប់លបាំង1យើងក៏ធ្វើវីដេអូរៀបរាល់ហើយកាលពីខែមុនរៀបរាល់ហើយឥឡូវនេះខ្ញុំមកធ្វើវីដេអូទៀតនៅទំនប់លបាំង2អ្នកនរគ្នាហើយយើងសង្កេតឃើញថាទេសភាពគឺអែមខ្លាំងមែនតើអ្នកនរគ្នាហើយខាងក្រោយឃើញភ្នំខ្ញុំមើលមកខាងក្រោយគឺអែមខ្លាំងមែនតើអ្នកនរគ្នាស្អាតអញ្ចឹងអ្នកនរគ្នា ហើយនិយាយទៅវាមិនឆ្ងាយពីអឺខេត្តទេគឺចិត្តអ្នកទាំងគ្នាបាទហើយយើងចង់មកអាចមកបានទេសភាពគេអែមអ្នកទាំងគ្នាយើងអាចមកស្ទូចត្រីក៏បានដែរស្ទូចត្រីយើងមកលេងទៅថតរូបស្អីក៏បានដែរអ្នកគ្នាគឺវាមិនឆ្ងាយទេចិត្តទេអ្នកគ្នាបាទគ្រាន់តែខែនេះយើងដឹងហើយខែនេះខែភ្លៀងអញ្ចឹងវាផ្លូវរៀងពិបាកបន្តិចបើយើងអាចមកបានក្នុងរដូវប្រាំងអាចមកបានគឺអែមហើយផ្លូវវាមិនសូវល្អ ខ្ញុំវិញខ្ញុំមកទាំងរដូវនេះភាសាខ្ញុំវាចិត្តផុកភក់អញ្ចឹងណាខ្ញុំក៏មកទៅនឹងគ្នាបាទនំលបាំងពីរគឺស្អាតអ្នកទាំងគ្នាស្អាតខ្លាំងមែនតើអាចមកបានអែមបាទដូចយើងបានឃើញអញ្ចឹងទំនប់លបាំងពីរដែលស្ថិតក្នុងភូមិលបាំងពីរនេះយើងបានឃើញហើយមិញគឺទេសភាពក្នុងរដូវនេះគឺស្អាតខ្លាំងមែនតើស្អាតអញ្ចឹងណាទេសភាពដែលចូលចិត្ត like share និង follow ខ្ញុំទាំងអស់គ្នាអរគុណច្រើនជូនពរអ្នកទាំងគ្នាមានសុខភាពល្អសុខភាពល្អទទួលការងារប្រកបដោយជោគជ័យទាំងអស់គ្នាអរគុណជួយបាទ bye bye.